យើងរហូតបងប្អូនអើយខាងបងប្អូននៅខាងខ្ញុំដែលអត់ខ្ញុំនេះ4 5ថ្ងៃឯងភ្លើងជាប់គ្នារហូតអត់រាំងលីងចឹងហើយថ្ងៃនេះឆ្លៀតទៅផ្សារទៅទាំងភ្លៀងហ្មងដឹងការរាំងទេតែមានតែទៅទាំងភ្លៀងហ្មងទៅរកទិញមកហូបយកមកយើងធ្វើក្លាសេទុកដាក់ទូកកយើងត្រូវការស្លយើងរើសយកមកស្លបានថ្ងៃនេះចាយលុយលក្ខណៈទ្រង់ទ្រាយធំហ្មងមានច្រើនមុខមានគ្រឿងសមុទ្រមានឆ្អឹងជ្រូកមានសាច់មាន់មានសាច់ជ្រូកមានត្រីត្រីមាន5 6មុខច្រើនមុខបងប្អូនថ្ងៃនេះថ្ងៃនេះធ្វើស្ត្រីមេផ្ទះលក្ខណៈទ្រង់ទ្រាយធំហ្មងណាបងប្អូនស្ត្រីមេផ្ទះក្នុងរឿងមានភាពបញ្ចប់អាស្ត្រីមេផ្ទះក្នុងជីវិតពិតអត់មានភាពបញ្ចប់ទេណាបងប្អូនអញ្ចឹងហើយសូមបងប្អូនអធិស្ឋានឲ្យចេះតែតាមដានមើលទៅធ្វើម៉េច អានេះអឺត្រីពោបងប្អូនត្រីពោខ្ញុំទៅតែបែងចែកច្បាស់ថ្ងៃហ្នឹងដោយសារតែអ៊ំអ្នកលក់គាត់ប្រាប់ព្រោះរាល់ដងស្គាល់ត្រីពោនិងត្រីប្រាដែរតែអត់ដឹងបែងចែកថាណាត្រីពោណាត្រីប្រាស្រេចស្រេចលើអ្នកលក់អ្នកលក់គេនិយាយថាត្រីពោត្រីពោអ្នកលក់និយាយថាត្រីប្រាត្រីប្រាតែថ្ងៃនេះអឺអ៊ំអ្នកលក់គាត់ប្រាប់ថាត្រីប្រាក្បាលរាងវែងត្រីពោក្បាលរាងខ្លីហើយត្រីពោសាច់ឆ្ងាញ់ជាងត្រីប្រាអញ្ចឹងហើយបានស្គាល់ច្បាស់អឺខ្ញុំបាំងរឿងព្រិលព្រិលដោយសារខ្ញុំខ្លាច Facebook ខ្លាច YouTube ចាប់ហ៎បងប្អូនព្រោះវាជាប់ឈាមជាប់កវ៉ាត់អញ្ចឹងហើយបងប្អូនអធិស្ឋានផងណាបងប្អូនយើងធ្វើឲ្យស្អាតកាត់កងកងអញ្ចឹងទៅយើងត្រូវការស្លយើងរើសយកមកស្លបានបងប្អូនហើយមានត្រីកែដូចគ្នាបងប្អូនត្រីកែហ្នឹងខ្ញុំយកមកធ្វើកាត់កងកងមានប្រឡាក់ខ្លះមានអឺទុកធ្វើមហូបខ្លះចេះតនេះតើបងប្អូនមើលបងប្អូនណាខ្ជិលធ្វើត្រីដូចខ្ញុំខ្ញុំកំពូស្ដេចខ្ជិលធ្វើត្រីបើថាខ្ញុំចង់ស្លអញ្ចឹងវាច្រើនខ្ញុំទៅទិញបន្តិចបន្តិចអញ្ចឹងខ្ញុំស្លមួយពេលមួយពេលខ្ញុំឲ្យអ្នកលក់ធ្វើខ្ញុំខ្ជិលណាស់តែបើថាដល់ខ្ញុំចង់នេះអញ្ចឹងខ្ញុំទិញច្រើនច្រើនអញ្ចឹងខ្ញុំធ្វើតែម្ដងយើងធ្វើតែម្ដងយើងដាក់ទូកកទៅវាថាយើងប្រឡាក់ដៃតែម្ដងវាស្រួលតែបើឲ្យធ្វើឲ្យនឹកឃើញតែចង់ស្លត្រីញឹកអីខ្ញុំខ្ជិលខ្ជិលធ្វើត្រីហ្នឹងហ្មងយើងធ្វើឲ្យស្ ទ អាត ទទួល ហើយយើ បា ងដាក់ នកាក់2 អឺ ដុល្លារ50សេន ទូកកទៅត្រូវការស្លយើងរើសយកមកស្លមកវាស្រួលតែគ្រាន់តែវាមិនសូវឆ្ងាញ់ហ្មងទេបងប្អូនព្រោះយើងវាមិនមែនដូចអាស្រស់ស្រស់ថ្មីថ្មីតែធ្វើមិនពេលខ្លះយើងមិនសូវមានពេលអញ្ចឹងយើងធ្វើអញ្ចឹងទៅវាងាយងាយបងប្អូនហើយត្រីឆ្លាំងដូចគ្នាបងប្អូនធ្វើឲ្យស្អាតកាត់កងកងស្រាប់ស្រាប់ចឹងមកស្រួលហើយអឺប៉ះត្រីខ្លះមានពងអញ្ចឹងទៅខ្ញុំឆ្កឹះចេញយកទៅប្រឡាក់អំបិលទៅទុកគ្រាន់ឆេទុកគ្រាន់អឺវាយលាយជាមួយពងទាយកទៅចៀនណាបងប្អូនខ្ញុំចូលចិត្តអឺពងត្រីចៀនជាមួយនឹងពងទាហ្នឹងគឺខ្ញុំចូលចិត្តអញ្ចឹងហើយឆ្នៃអាឆ្កឹះអាត្រីណាមានពងយើងឆ្កឹះចេញមកឆ្នៃបានចៀនពងទាមកពេលទៀតចំណេញបងប្អូនហើយអាត្រីចិត្តត្រីចិត្តត្រីឆ្លាំងហ្នឹងអត់ស្គាល់ភ្លេចឈ្មោះបើដែរស្គាល់ដែរតែភ្លេចឈ្មោះបងប្អូនហ្នឹងគេហៅត្រីអីទេអាហ្នឹងយកទៅអង្គន់ប្រឡាក់ចៀនហូបពេលព្រឹកដូចគ្នានេះបានច្រើនដែរពងត្រីបានប៉ុណ្ណឹងហើយហើយនឹងត្រីបានពីរកច្រែងធំធំបងប្អូនត្រីទាំងអស់ហ្នឹងអឺអស់3អស់45000បងប្អូនតែបានច្រើនបានចូល10ពេលអីដែរបើសិនជាយើងយកទៅឆ្នៃធ្វើម្ហូបហ៎បងប្អូនវាយរួមយើងចំណាយអស់ច្រើនម្ដងមែនប៉ុន្តែយើងមិនហូបតែម្ដងអស់ហើយយើងវាបានច្រើនពេលដែរអញ្ចឹងបងប្អូនមកនេះទិញអស់170,000ជាងប៉ុន្តែជាមួយនឹងបន្លែដែរបន្លែចាយជាខ្ទង់20,000ជាងអញ្ចឹងហើយវាអស់ខ្ទង់140,000ជាងបងប្អូនចិត្ត150,000ហូបទាំងអស់ហ្នឹងណាប៉ុន្តែយើងយកទៅឆ្នៃដាក់កតោបែងចែកមកហូបមួយមុខមួយមុខចឹងទៅបានច្រើនពេលដែរបងប្អូនបានចូលកន្លះខែ7 8 10ថ្ងៃដែរបើសិនជាគិតជាមុខមួយមុខមួយមុខណាខ្ញុំយកទៅបែងចែកក្នុងមកកតោ2មុខមកកតោ3មុខតាមកតោធំកតោទួយអានេះអឺអត់ដឹងធ្វើអីវាព្រោះទំនុកអត់ឃើញចឹងឯងដាក់ទាំងដុំចឹងហ្មងហើយអានេះក្បាលជ្រូកខ្ញុំអឺនឹកឃើញចង់យកចំហុយខួរដល់ហើយប្រាប់អ្នកលក់ឲ្យខ្ញុំយកតែខួរទេអ្នកលក់ថាយកតែខួរក៏4000យកទាំងក្បាលក៏4000ចឹងហើយយកទាំងអស់ហ្មងចំណេញបានខួរចំហុយមួយចានហើយបានឆ្អឹងយកទុកស្ងោរស៊ុបបានមួយពេលទៀតបងប្អូនឃើញចំណេញអត់ហើយអានេះលទ្ធផលរួចជាការស្រេចបងប្អូនមិនមែនលឿនដូចក្នុងវីដេអូប្រហែលនាទីហ្នឹងណាធ្វើជាក់ស្ដែង1ម៉ោងជាង7ម៉ោងធ្វើត្រីផងច្រាមសាច់ជ្រូកទុកតាមយើងនៅយើងចង់ធ្វើផងមានច្រាមមានហាន់ហើយបែងចែកដាក់កតោផ្សេងគ្នាចឹងមកកតោពីរមុខមកកតោមួយមុខតាមកតោធំកតោទួយហើយកតោខ្លះ3 4មុខចឹងតាមកតោធំកតោទួយបងប្អូនយើងបែងចែកគ្នាទៅយើងត្រូវការស្លយើងរើសយកមកស្ល ហើយសម្រាប់កតោពណ៌សនេះត្រីប្រឡាក់បងប្អូនខ្ញុំប្រឡាក់អញ្ចឹងទៅតែពេលព្រលឹមឡើងយើងដាំតបាយទៅយើងជៀមត្រីហ្នឹងទៅបានពេលព្រឹកមកពេលព្រោះពេលព្រឹកជួនកាលមកមកពេល10000អីចឹងដែរអាហ្នឹងតែ2នាក់ផងបងប្អូនអឺរឿងកើតជាស្រីរឿងពិបាកតិចហើយយើងអ្នកគិតគូររឿងពិបាកតិចព្រោះយើងត្រូវត្បិតវារិះថាំគិតមុខគិតក្រោយគ្រប់កាក់គ្រប់សេនលុយគ្រប់កាក់គ្រប់សេនសុទ្ធតែជាលុយចឹងហើយបើគេអ្នកអត់ខ្វល់វាមិនអីតែសម្រាប់អ្នកគិតអ្នកខ្វល់រឿងបាក់តិចហើយចឹង រួមត្បិតត្បៀតរិះថាំគិតមុខគិតក្រោយតែមកតាទិញអីមកមុខមុខចឹងហើយវីដេអូមានតែប៉ុណ្្នឹងឯងបងប្អូនមានសូមអរគុណច្រើនបងប្អូនជម្រាប។